កមានលក្ខណៈប្រពៃណីរបស់ប្រទេសគាត់ស្គាល់ថាប្រពៃណីខ្មែរនោះមានជាខុសផ្លែកនេះតាមរឿងនិទានដែលបានកំណត់ថាការគោរពតាមវិជ្ជាពុទ្ធបរិស័ទទាំងអស់បើតាមសេចក្តីដែលបានកត់ត្រាទុកមុខនោះថាតាមតាមអំពីនគរភ្នំមកម្ល៉េះតាមប្រពៃណីខ្មែរយើងបានរាប់ចាយជាង3ប្រឡងខែមកសេខែជាខែគូឆ្នាំប្រពៃណីខ្មែរយើងខែមកសេនេះគាត់ទុកខែជាខែមួយចប់ខែមកសេខែខ្មែរនឹងត្រូវចាំខែណាខែខែខែប្រទេសអង់គ្លេសនេះខែត្រូវចាំប្រហែលជាត្រូវចាំខែមួយទាំងឯងនឹងរាប់តាំងពីពេលដែលនគរភ្នំកើតឡើងមកម្ល៉េះពីព្រោះលោករាប់យកទៅតាមចាញ់ទៅពេកពីព្រោះការកំណត់ថ្ងៃខែនៅក្នុងពិភពលោកនេះមានពីរផ្នែកទី1រាប់តាមដំណើរកាលទី2រាប់តាមដំណើរព្រះអាទិត្យចាំផ្លែយូរតាមតែនេះលោករាប់យកដំណើរតាមព្រះច័ន្ទហៅថាលូនាថាខាឡេនដឺអញ្ចឹងការរាប់យកមុខនេះកាលពីមុននោះយើងតែប្រារព្ធធ្វើនៅក្នុងខែ